បាទម្ទេសហាវ៉ៃផ្លែឡើងក្តាំងទៅមកអង្គមីងបងផ្លែនោះគឺផ្លែផ្លែតលទៅមែនតែនហើយបាទផ្លែឡើងបាត់ដើមអស់ហើយផ្លែឡើងណែនប៉េះពេញឡើងជាទៀតណែនប៉េះទៅមកបាទជំរាបសួរអង្គមីងបងទាំងអស់គ្នានាំអារម្មណ៍អង្គមីងបងមកមើលពីទិដ្ឋភាពចំការម្ទេសហាវ៉ៃនៅខាងទឹកដីពូសាត់បាទនៅទីនេះយើងដាំនៅរដូវប្រាំងរដូវក្តៅបាទឃើញថាដងដើមដោះល្អផ្លែច្រើនបាទផ្លែច្រើនហើយផ្លែច្រើនគឺច្រើនតលតែមែនតែនហើយដែលផ្លែច្រើនពេកនេះវាធ្វើឲ្យផ្លែវាអត់សូវធំបាទអញ្ចឹងវាអាស្រ័យទៅលើម៉ួយទៅលើទីផ្សារដែរអង្គមីងបងបើម៉ួយយើងគាត់ចង់បានផ្លែទូចគាត់អត់រើសទេយើងអាចទុកផ្លែច្រើនអញ្ចឹងក៏បានតែបើម៉ួយគាត់តម្រូវផ្លែធំ1-4ខាំអីគឺយើងត្រូវប្រឡាស់ចោលខ្លះហើយការប្រឡាស់ចោលខ្លះជារឿងល្អយើងយកផ្លែធំអង្គមីងបងធ្វើឲ្យដងដើមម្ទេសយើងវាអត់សូវអន់អាយុកាលនៃការប្រមូលផលហើយវាបានយូរផងដែរបាទអញ្ចឹងលើកទឹកចិត្តឲ្យយើងប្រឡាស់សុខចិត្តយើងយកផ្លែធំល្អបាទអញ្ចឹងវាអាស្រ័យលើមួយដែរដូចបច្ចៈពីដើមអញ្ចឹងហើយបទពិសោធន៍នៅទីនេះគឺដាំដើមគឺមិនសូវជាតន់ធំស្រួលបួប្រមាណទេប៉ុន្តែផ្លែគឺក្តាំងបាទផ្លែច្រើនមែនតើបាទផ្លែច្រើនហើយយើងមានការចងខ្សែអោមវាដើម្បីកុំឲ្យវាបាក់រយះមែកបាទនៅពេលដែលដើមវាធំតិចទៀតផ្លែវាច្រើនមកគឺវាអាចនឹងបាក់មែកអញ្ចឹងយើងចងខ្សែអោមចងខ្សែទប់វាបាទចងខ្សែទប់វាហើយនៅខាងលើយើងប្រក់តបូលបាទប្រក់ស្បៃស្បៃពណ៌ខៀវបាទស្បៃពណ៌បៃតងបាទយើងប្រក់វាបាទដោយសារពពុះម្ទេសនេះវាអត់សូវត្រូវការកម្ដៅខ្លាំងប្រមាណទេវាត្រូវវាស៊ីនឹងអាកាសធាតុត្រជាក់ប៉ុន្តែជាក់ស្ដែងយើងអាចដាំបានបាទនៅរដូវប្រាំងហើយយើងដាំបានផ្លែល្អទៀតបាទដងដើមល្អផ្លែល្អផ្លែច្រើនបាទអង្គពុំមីបងអាចមើលជាគំនិតបានបាទជូនខ្លះខ្លះប៉ុណ្ណឹងហើយវីដេអូពីការដាំដុះពាក់ព័ន្ធនឹងម្ទេសហាវ៉ៃឬក៏ម្ទេសនឹងបន្លែផ្សេងៗទៀតអង្គពុំមីបងអាចមើលវីដេអូមុនមុនរបស់ខ្ញុំបាទខ្ញុំមានចាញ់ជូនជាបន្តបន្ទាប់បាទនៅវីដេអូនេះខ្ញុំអត់ជជែកលំអិតពីបច្ចេកទេសដាំដុះទេបាទគ្រាន់តែនាំអារម្មណ៍អង្គពុំមីងបងមកមើលពីទិដ្ឋភាពនេះនេះមើលពីការផ្លែរបស់វាគឺផ្លែច្រើនបាទហើយដងដើមល្អបាទហើយយើងដាំនៅរដូវប្រាំងផងគឺវាល្អបាទអញ្ចឹងយើងអាចដាំបានម្ទេសហាវ៉ៃយើងប្រើតបូលបាទប្រក់វាមកហើយដាំគឺល្អបាទផ្លែឡើងក្តាំងអរគុណអ៊ំពូមីងបងជូនប៉ុណ្ណឹងសម្រាប់ការតាមដានទេសនាហើយកុំភ្លេចជួយចុច Like ចុច Share ផងអ៊ំពូមីងបងនឹងទទួលបានវីដេអូល្អៗជាពិសេសយើងនឹងជជែកពីបច្ចេកទេសកសិកម្មតែម្ដង